ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមនិយាយពីការចុះឈ្មោះប្រឡងជ្រើសរើសបន្តិចដោយសារថ្ងៃនេះមានបងប្អូនចុះឈ្មោះជាច្រើនអត់ទាន់ហើយរួមទាំងខ្ញុំនិងក្រុមការងារក៏បានខកខានចុះឈ្មោះបងប្អូនមួយចំនួនអញ្ចឹងសូមអធិស្ឋានផងដែរដោយសារវគ្គនេះមានបងប្អូនចង់ឈ្មោះចុះឈ្មោះរៀនច្រើនហើយមិនថាជនជាតិយើងជនជាតិគេទេគឺឥឡូវនេះអ្នកចង់ដូរវីសាច្រើនហើយវីសាដែលគេអនុវត្តឲ្យដូរហ្នឹងចំនួនកាន់តែច្រើនពិន្ទុភាសាកូរ៉េក៏កាន់តែច្រើនពីមុនបាន25ឥឡូវភាសាកូរ៉េបានដល់30វគ្គសម្រាប់ក្នុងប្រូក្រាមនេះណាអញ្ចឹងការចុះឈ្មោះគឺប្រកួតប្រជែងមិនថាការចុះឈ្មោះប្រឡងឬការចុះឈ្មោះចូលរៀននេះប៉ុន្តែកន្លឹះដើម្បីឲ្យបងប្អូនងាយស្រួលក្នុងការចុះឈ្មោះប្រឡងគឺបងប្អូនត្រូវចុះឈ្មោះដោយខ្លួនឯងពីព្រោះខាងខ្ញុំទទួល3 4នាក់ឬក៏5 6នាក់ក៏ដោយនៅពេលដែលចុះឈ្មោះម្នាក់ហើយលោកអៅចេញចុះឈ្មោះម្នាក់ទៀតត្រូវចាំកន្លះម៉ោងឬក៏20នាទីយ៉ាងតិចហើយពេលខ្លះ1ម៉ោងអញ្ចឹងណាអញ្ចឹងវាយូរមែនតើអញ្ចឹងមិនមែនតចាំដល់វេនយើងចុះឈ្មោះបានអាហ្នឹងគេចុះពេញអស់ហើយអញ្ចឹងណាអញ្ចឹងបានខ្ញុំធ្វើវីដេអូណែនាំពីរបៀបចុះឈ្មោះដល់ក្នុង YouTube បងប្អូនអាចដាក់ថារបៀបចុះឈ្មោះប្រឡងសាវិទ្យាក្នុង program នោះបងប្អូននឹងមើលចូលហើយបងប្អូនចុះខ្លួនឯងម្នាក់ចំណាយពេលប្រហែលជា1នាទីទៅ2នាទីទេបាទឬក៏ថាយ៉ាងយូរ10នាទីពួកយើងចុចទៅគេឲ្យយើងរង់ចាំ10នាទីឬក៏5នាទីយើងចុះទៅបានតែម្ដងតើឲ្យដល់គ្នាអញ្ចឹងបើសិនជាអាចដើម្បីឲ្យចុះឈ្មោះបានជោគជ័យបងប្អូនចុះដោយខ្លួនឯងហើយមើលពីរបៀបណែនាំក្នុង YouTube ដែលខ្ញុំបានធ្វើតូនណែនាំជូនហើយបងប្អូនដែលចុះឈ្មោះថ្ងៃទី14ខែ2នេះអត់ទាន់បងប្អូនអាចចុះឈ្មោះនៅថ្ងៃទី4ខែ4ម៉ោង9ព្រឹកអាហ្នឹងគឺបានហើយពីព្រោះខុសនេះតែមួយខែ1ខែ3 1ខែ4អញ្ចឹងបងប្អូនមួយខែនេះចាត់ទុកថាបងប្អូនរៀនបន្ថែមទៅហើយចាំខែ4យើងចុះឈ្មោះហើយយើងទៅប្រឡងយកកម្រិតខ្ពស់តែម្ដងតើដល់គ្នាហ្នឹងទី1មួយទៀតបើខែ4អត់ទាន់ខែ7ខែ7អត់ទាន់ខែ9ខែ9អត់ទាន់ខែ11អញ្ចឹងគេមានឲ្យយើងចុះឈ្មោះបន្តហើយដូច្នេះហើយបងប្អូនសូមសិក្សាដើម្បីឲ្យយើងមានចំណេះដឹងកាន់តែខ្ពស់ទៅទៅក្នុងភាសាកូរ៉េណាហើយមួយទៀតបងប្អូនដែលមានសៀវភៅនេះនៅក្នុងនេះមានវិញ្ញាសាសាជនភ្យងការវិញ្ញាសាប្រឡងជ្រើសរើសកម្រិតហ្នឹងណាហើយនៅវិញ្ញាសាជុងហាប់ភ្យងការក៏មានក្នុងហ្នឹងដែរខ្ញុំដាក់មួយដើម្បីបងប្អូនស្គាល់ពីវិញ្ញាសាហ្នឹងហើយរៀនធ្វើតើនេះរៀនធ្វើហើយជុងកាន់ភ្យងការក៏មានដែរប៉ុន្តែខ្ញុំដាក់តែគូសូលទេនៅក្នុងហ្នឹងចាំបងប្អូនដែលមានសៀវភៅហ្នឹងគឺមានមេរៀនសង្ខេបអំពីសង្គមកូរ៉េនិងវិញ្ញាសាដែលបងប្អូនអាចរៀនដើម្បីត្រៀមទៅប្រឡងដើម្បីឲ្យយើងជំនួយបន្ថែមតើនេះមួយទៀតមានបងប្អូនឆានមកសួររឿងប្រឡងតាមកុំព្យូទ័រការប្រឡងនេះវាមាន PBT និង CBT CBT មានការប្រឡងតាមកុំព្យូទ័រគឺគេប្រឡងនៅខាងមីងយកហើយគេមានតាំងថ្ងៃច័ន្ទដល់ថ្ងៃសុក្រទេអញ្ចឹងបងប្អូនដែលមានពេលថ្ងៃច័ន្ទដល់ថ្ងៃសុក្រអាចទៅប្រឡងបានបងប្អូនអាចចុះឈ្មោះទៅប្រឡងបានតាមកុំព្យូទ័រហើយចំពោះការប្រឡង PBT ហ្នឹងគេប្រឡងតាមកថាប្រឡងឯសៅអញ្ចឹងណាហើយចំពោះការចុះឈ្មោះហើយការចុះឈ្មោះដូចគ្នាបងប្អូនគាត់តែយើងរើសថ្ងៃរើសម៉ោងចំពោះប្រឡងតាមកុំព្យូទ័រណាហើយបើសួរថាប្រឡងតាមកុំព្យូទ័របបាទស្រួលខ្ញុំក៏អធិដ្ឋានដែរពួកបងប្អូនខ្លះថាស្រួលបងប្អូនខ្លះថាបបាតោះនេះហើយមួយទៀតដែលថាវាជាថ្ងៃយើងធ្វើការអញ្ចឹងជាពលករយើងក៏បាទទៅប្រឡងតិចហើយបើសិនជាបងប្អូនមានអាភិបអាចទៅប្រឡងបានតោះនេះហើយគេចាប់ដើមចុះឈ្មោះពីថ្ងៃស្អែកទៅអញ្ចឹងម៉ោង9ព្រឹកទៅបងប្អូនអាចចុះឈ្មោះបានដូចគ្នាពីព្រោះចំនួនការចុះឈ្មោះមានកំណត់តោះតោះនេះអូខេអញ្ចឹងមានប៉ុណ្ណឹងហើយជាថ្មីមកទៀតអាចស្ស្រាយបងប្អូនដែរឲ្យខាងខ្ញុំចុះឈ្មោះចុះឈ្មោះអត់ទាន់ហើយសង្ឃឹមថាបងប្អូនអាចមើលវីដេអូណែនាំហើយចុះឈ្មោះបានគ្រប់គ្រប់គ្នាអញ្ចឹងបងប្អូនแชร์ពីកន្លឹះនៃការចុះឈ្មោះមានថាបងប្អូនមើលពីរបៀបចុះឈ្មោះរួចបង្កើត ID និងលេខកូដហើយបើសិនជាបងប្អូនបង្កើតអត់បានឲ្យក្រុមការងារបង្កើតជូនបានហើយគេយកសេវាតិចតួចបន្ទាប់មកនៅថ្ងៃដែលចុះឈ្មោះហ្នឹងឧទាហរណ៍ថ្ងៃទី4ខែ4បងប្អូនម៉ោង 8:58 បងប្អូនបើកសោទូរស័ព្ទមកតោះមកកាន់ចាំនេះកាន់ចាំតែកុំចុចចូលដល់ពេលគ្រាន់តែ596បងប្អូនចុចចូលទៅអាហ្នឹងយើងចុះបានមកចំណាយពេល 2-3 នាទីអញ្ចឹងណាបន្ទាប់មក
យើងរួចខ្លួនដែរប៉ុន្តែបើសិនជាបងប្អូនឲ្យខាងក្រុមការងាររបស់ខ្ញុំអីអាហ្នឹងគាត់ត្រូវចំណាយពេលបន្តិចអញ្ចឹងបើសិនជាគេយកចំនួនច្រើនអាហ្នឹងយើងអាចចោះទាន់តែបើយកចំនួនតិចពេកយើងចោះទាន់ទេតើអ្នកគ្នាអញ្ចឹងមានប៉ុណ្ណឹងហ្នឹងហើយអរគុណអ្នកគ្នាអញ្ចឹងសូមបងប្អូនដែលត្រូវការសិភៅនេះបងប្អូនត្រូវការសិភៅពាក្យនិងវេយ្យាករណ៍អាច channel page ឬក៏បងប្អូនចង់រៀនអនឡាញជាវីដេអូថតបញ្យលអត់អំពីមេរៀនតាមសិភៅវគ្គសាវ័យក្នុង program ដែលមានមេរៀនពាក្យវេយ្យាករណ៍សន្ទរាសបានរបបថករ៉េដែលបងប្អូនអាចសិក្សាបានគ្រប់ពេលទៅនេះសិក្សាងាយស្រួលយល់អានឹងអាច channel page ខ្ញុំនឹងរៀបចំជូនផងដែរអរគុណអ្នកគ្នាជំរាបលា